មុនការប្រពន្ធហងស៊ីមីងក៏តបលើកតតិចកម្មតែត្រូវខកចិត្តព្រោះហេតុផលមួយដុកទ័រ K ថៃសម្រាប់លោកអ្នកថិតថេរជានិរន្តរ៍សិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Bigland ក្រុមហ៊ុនលក់ជួលសហកវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីតារាសម្ដែងប្រុសស្រីប្រចាំប្រទេសចិនហងស៊ីមីងនិងជាវ័យត្រូវបានគេស្គាល់ថាជាមិត្តល្អនឹងគ្នាតាំងពីដើមរហូតដល់បច្ចុប្បន្នប៉ុន្តែបើរំលឹកទៅការពីអតីតកាលគេល្បីថាស៊ីមីងធ្លាប់លើកការតិចកម្មទៀតផងកាលពីនៅកំឡោះក្រមុំតារាប្រុសស្រីទាំងពីរនាក់ធ្លាប់ត្រូវបានគេបង្អាបថាស្រឡាញ់គ្នាព្រោះកាលនោះមហាជនភាគច្រើនដឹងថាហងស៊ីមីងធ្លាប់បាក់ចិត្តស្រឡាញ់ជាវ័យប៉ុន្តែគួរឲ្យអាណិតស៊ីមីងព្រោះថាពេលនោះលោកត្រូវបានតិចកម្មបដិសាសដោយសារនាងមានអារម្មណ៍ថាលោកមិនទាន់មានចរិតចាស់ទុំគ្រប់គ្រាន់និងបង្កើតស្នេហាពេលនោះទោះជាត្រូវខកចិត្តរឿងស្នេហាប៉ុន្តែពួកគេទាំងពីរនៅតែបន្តរាប់អានគ្នាជាមិត្តល្អហើយថែមទាំងធ្លាប់បានសម្ដែងរឿង Hollywood Adventure ជាមួយគ្នាទៀតផងបន្តមកទាំងពីរអ្នកនេះក៏រស់បានដៃគូជីវិតរៀងៗខ្លួនគឺជាវ័យបានរៀបការជាមួយនឹងបរិយអ្នកជំនួយម្នាក់ឈ្មោះហងយូឡុងកាលពីឆ្នាំ2008នៅប្រទេសសិង្ហបុរីហើយទទួលបានកូនស្រីម្នាក់ជាចំណងដៃរីឯស៊ឺមីងវិញក៏បានចូលរងការជាមួយតារាសម្ដែងវ័យក្មេងអិនជេឡាបេប៊ីនៅឆ្នាំ2015និងមានកូនប្រុសម្នាក់ខ្ញុំបាទសៀងហៃពីសិល្បៈកំសាន្តដើមដងញូ